តេស្តគិចំណជីទីគរុបបារះម្នាក់បានប្រើធนูបាញ់សម្ឡាប់មនុស្ស5នាក់និងបង្កឲ្យមនុស្សចំនួន2នាក់ផ្សេងទៀតរងរបួសនៅក្នុងប្រទេសណូវេសគណៈដែលជន្សងសាយរូបនេះត្រូវបានប៉ូលីសចាប់ខ្លួនហើយប៉ុន្តែពាក់ព័ន្ធទៅនឹងមូលហេតុនៃការបាញ់ប្រហារនេះនៅមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេ។នេះបើយោងតាមការចេងផ្សាយដោយសារព័ត៌មាន AFP នៅថ្ងៃទី14ខែតុលាឆ្នាំ2021។ មន្ត្រីប៉ូលីសនៅថ្ងៃពុទ្ធសប្តាហ៍នេះបារីកាយដឹងថាបរិមិញៈប្រដាប់ដោយធ្នូនិងព្រួយបានបាញ់សម្ lambda មនុស្សចំនួន5នាក់និងបានបង្កឲ្យមនុស្សចំនួន2នាក់ផ្សេងទៀតរងរបួសនៅភូមិអាក់ណេប្រទេសណូវេសប៉ុន្តែជនសង្ស័យត្រូវបានចាប់ខ្លួនហើយនេះដោយយោងតាមការជំចេះសាយពីសារព័ត៌មាន AFP នៅថ្ងៃប្រហ័តិទី14ខែតុលាឆ្នាំ2021មូលហេតុនៃការវាយប្រហារបានកើតឡើងនៅទីតាំងជាច្រើននៅកណ្តាលទីក្រុងកុងស្បឺកនៃប្រទេសណូវេសមិនទាន់ត្រូវបានគេដឹងនៅឡើយទេខណៈមន្ត្រី បាននិយាយថាអង្គភាពភេរវកម្មមិនទាន់អាចត្រូវបានច្រានចោលឡើយ មន្ត្រីប៉ូលីសនៅក្នុងដំបွန်លោកអយវិនអាសបានគូបញ្ជាប្រាប់សនសិស្សាព័ត៌មានមួយថាជាអកុសលមនុស្សចំនួន5នាក់បានស្លាប់ហើយអ្នករងរបួសចំនួន2នាក់ផ្សេងទៀតកំពុងស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នៅឡើយតែជីវិតរបស់ពួកគេហាក់ដូចជាមិនមានគ្រោះថ្នាក់អ្វីនោះទេអ្នករងរបួសម្នាក់គឺជាមន្ត្រីប៉ូលីសដែលបានស្ថិតនៅក្នុងហាងមួយជាកន្លែងមួយក្នុងចំណោមកន្លែងជាច្រើនដែលត្រូវបានវាយប្រហារលោកអយវិនអាសបានបន្តថែមថាបរិះដែរប្រព្រឹត្តកាវាយប្រហារនេះត្រូវបានចាប់ខ្លួនដោយ ក្រុមមន្ត្រីប៉ូលីសហើយបើយងតាមប៉ដាមីនរបស់យើងហើយមានតែមនុស្សម្នាក់បំណោះដែលជាប់ពាក់ព័ន្ធនឹងការវិប្រហារនេះហើយយើងក៏កំពុងវិដម្លៃដែលថាតើនេះជាការវិប្រហារភេរវកម្មឬក៏យ៉ាងណាក៏បញ្ជាក់ថាបើតាមមន្ត្រីប៉ូលីសជន់សងសាយឬបាននាំខ្លួនទៅកាន់ប៉ូលីសនៅទីក្រុងដ្រាមែនដែលស្ថិតនៅក្បែរនោះដោយមិនបានបដិបត្តិប៉ដាមីនលំអិតអំពីបរិបទនោះទេរួមទាំងថាតើគាត់ធ្លាប់ត្រូវបានអញ្ញាធោតាមដានពីមុនដែរឬក៏យ៉ាងណាប៉ុន្តែមន្ត្រីប៉ូលីសត្រូវបានគេចុះដំណែងអំពីការវិប្រហារនេះនៅវិលី មួយនឹង13នាទីល្ងាចនៅក្នុងទីក្រុងដែលមានប្រជាជនប្រមាណ25,000នាក់ដែលស្ថិតនៅចម្ងាយប្រហែល80គីឡូម៉ែត្រពីភ ieck ខੰងលេខនៃរដ្ឋនេះអូស្លូនៃប្រទេសនូវេសជនសង្ស័យត្រូវបានចាប់ខ្លួននៅវេលាម៉ោង6:47នាទីល្ងាចបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនបំដ ाम ជីវិតរីករាយនិងជោគជ័យនៅទីនេះ